ប្តីសុំប្រពន្ធលែងលះប្រោះតៃនាងខ្ជិលងុដទឹកណាស់សយខ្លួនរាល់ថ្ងៃនៅក្នុងហេតុការណ៍ដោយចម្លែកមួយបរិសុទ្ធម្នាក់មក ពីទីក្រុងអេលីកានៃរដ្ឋឧត្តរប្រ ਦੇ សប្រទេសឥណ្ឌាបានសំឡេងអ្នកប្រពន្ធដោយសារតែនាងមិនងត់ទឹករាល់ថ្ងៃនេះបាយយងតាមសេចក្តីរាយការណ៍នៅលើគេហទំព័រមួយដែលមានឈ្មោះថា Khalitham កាលពីថ្ងៃអាទិត្យកន្លងទៅរឿងនេះបានបែកធ្លាយបន្ទាប់ពីស្រ្តីរូបនោះបានដាក់ពាក្យបណ្ដឹងទៅស្ថាប័នការពារសិទ្ធិស្រ្តីនៅក្នុងគលបំងជួយសង្គ្រោះអាពាក្យពពីរបស់នាងអ្នកប្រឹក្សាធ្វើការជាមួយ រំកាពីសិទ្ធស្ត្រីនីយថាស្ត្រីម្នាក់បានផ្ដលឲ្យយើងនៅពាកបណ្ដឹងជាលិលាអសដោយបញ្ជាក់ថាប្តីរបស់នាងទៀមទានាងលែងលះ បីដងដោយយកលេសថានាងមិនប្រមងូតទឹករាល់ថ្ងៃយើងក៏ពងតែផ្ដល់ការប្រឹក្សាដល់គូស្វាមីភរិយានិងឪពុកម្តាយរបស់ពួកគេដើម្បីជួយសង្គ្រោះអាពាហ៍ពិពាហ៍របស់នាងអ្នកប្រឹក្សារូបនេះបានបានថែមថាបរិះរូបនោះប្រកាន់តឹងរ៉ឹងជាមួយទៅនឹងការសម្រេចចាត់ចង់លែងលះហើយក៏បានដាក់ပြិយសុំស្វែងរកជំនួយដោយខ្លួនឯងនៅក្នុងញាត់បរិះនោះបាននិយាយថាប្តីប្រពន្ធនេះ បានឆ្លូប្រកែកគ្នាដោយពាកសម្តីរាល់ថ្ងៃដោយសារតែបញ្ហានាងមិនងត់ទឹកក្រុមការពារសិស្សស្ត្រីបាននិ ថាខ្លួនកំពុងព្យាយាមផ្ដល់ប្រឹក្សាដល់បរិសុទ្ធនោះដោយសំអាងថានេះគឺជាបញ្ហាតូចតាចដែលអាចដោះស្រាយបានអ្នកប្រឹក្សាបានបន្តថាមថាយើងកំពុងតែព្យាយាមធ្វើឲ្យគាត់យល់ថាការលេងលាស់របស់ពួកគេអាចប៉ះពាល់ដល់ការចិញ្ចឹមកូនរបស់ពួកគេយោងតាមអង្គភាពនេះស្ត្រីរូបនេះបានយាយថានាងសង្ឃឹមថានឹងបន្តអាពីពិពិរប័តនាងនឹងដាក់នាំជីវិតប្រកបចតដោយសុភ័ក្ដិ កលជាមួយស្វាមីអ្នកទាំងពីរប្របានគេផ្ដាល់ពេលវេលាឲ្យគិតអំពីការលែងលះពួកគេបានរៀបការពីឆ្នាំហើយមានកូនម្នាក់ជាមួយគ្នាគួបញ្ជាក់ផងថាស្ត្រីរូបនេះកាលពីនៅក្រមុំគឺជាមនុស្សដែលស្អាតបាតចេះងូតទឹកចេះសម្អាតប្រានលុះបានប្តីព្រ្លៀមស្រាប់តែនាងខ្ជិលតែម្ដងមិនដឹងថាមូលហេតុអ្វីនោះឡើយប្រម្ិតចិត្តទីមត្រីប្រមានផ្នែកមួយនេះត្រូវបានបញ្ចប់អកុសលណាស់សម្រាប់ប្រម្ិតអលបានស្ណារ មកតាមដានជាមួយ NC Channel ដើម្បីទទួលបានព័ត៌មានផ្សេងៗប្លែកៗច្រៀងរាល់ថ្ងៃសូមប្រមិត្តចុះ Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា